ពីក្រៅប្រទេសហើយតម្លើងថ្លៃឈ្នួលហើយចុះឥឡូវយ៉ាងម៉េចម៉ាគ្រប់ផ្នែកនៅក្នុងក្រុមហ៊ុនណាគឺយកព្រមទាំងអស់គ្នាហើយខាង management ណាក៏មានដែរហេតុអីបានជាមានបញ្ហាអីម៉ាក់បន្ទោសខ្ញុំគឺដូចជាមិនត្រូវទេម៉ាក់បើនៅតែនាំផ្កាពីក្រៅហើយតម្លើងថ្លៃជួលអញ្ចឹងទៀតមិនយូរទេនឹងអស់ខ្ញុំមិនខានពេលនេះខ្ញុំកំពុងទៅរកវិធីដោះស្រាយហើយតាខ្ញុំនៅតែរកវិធីរកវិធីនៅពេលណាដែលមានដំណោះស្រាយខ្ញុំលើកទៅស្គាល់គ្នាយូរប៉ុណ្ណឹងហើយនៅផ្ដាច់កងត្រាភ្លាមភ្លាមចុះបើថ្ងៃក្រោយទៅនោះធ្វើអញ្ចឹងទៀតតារាចាន់ឯងមានអីសំអាងសាក្រិនវ័យក្មេងទើបតែបង្កើតដំបានមែនពិតតែជួយលើកស្ទួយវិស័យហូខ្មែរឲ្យមានទីផ្សារទៅសហរដ្ឋអាមេរិកអាខូតបាទ
អត់អីខ្ញុំមិនដែលត្រូវសុំតោកន្លែងឈិតទូសោះឲ្យបានមើលមើលហោពេលកាលាលៀបហ្នឹងណាខ្លាចហើមជាតិគេជាតិឯងណែអត់ដេកអត់ពួនទេអីមកឈរក្រៅអញ្ចឹងខ្ញុំត្រឡប់គេយប់យប់ណែកំដៅយូរពេកប្រយ័ត្នផ្ដាសាយទៅចោះត្រជាក់ណាខ្ញុំចង់ទៅមើលប្រចាំសិនប្រចាំនៅស្រុកហ្នឹងស្អាតស្អាតដល់ហើយអត់ទេព្រែងថាតឹងច្រមុះហើយប្រញាប់ទៅគេងទៅប្រញាប់ផ្ដាសាយណាអើយផ្ដាសាយស្អីបងឯងចេះតែសមាសម័យខ្លួនឯងថាឲ្យខ្លួនឯងឯងមកស្ដាប់សលេងមើលណែនេះមកថាឲ្យបងទៀតណាហើយឈរខាងក្រៅអញ្ចឹងប្រយ័ត្នត្រូវសើមណាតែឈឺផ្ដាសាយធំណាហៅទៅសាំផ្ដាសាយអីម៉ៃមើលដំបូងមើលប៉ុណ្ណាណៃទៅទៅគេងទៅប្រយ័ត្នស្អែកឡើងងើបមកអស់កម្លាំងណាពេលណាមួយមូសក៏ខាំខ្យល់ក៏ត្រជាក់ដែរទៅទៅគេងទៅលឿនអីថៃមកឯងនេះណែក្រៃរត់ដងបាយហើយមិនតាន់ទេអីប្រញាប់ផ្លាស់មកដេកហ្នឹងដល់ទៅពេលនេះមិនចេះមើលប្រច័នមើលអីណាគេដែរនេះអូយទៅគេងឲ្យលឿនអឺបោះតែមានបងប្រុសល្អដល់ហើយបារម្ភក៏ពេលហ្មងអូយម៉ាមកវត្តអូយបាក់កោញុំម៉េណែប្រាប់ទៅហើយណាចូលដេកជួពួនអត់ទៅក្រៅទៀតណាប្រយ័ត្នត្រូវទៅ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 អូយបាក់កោអីកាត់ថៃតៃគឺបងវត្តនឹងឯងបងហៅតែខ្ញុំនិយាយលេងជាមួយមេខ្ញុំតិចក៏មិនបានមកញ៉ែញ៉ៃរហូតបងប្រកាពីប្អូនស្រីចឹងហីអើយកាពីអីបងបងរត់មិនមែនចោលណាចាំបាច់អីត្រូវកាពីបងណៃធំតិចកន្លែងនឹងខ្លួនឯងឯងអូយធន់ញ៉ែมันយល់ឯងរឿងចាស់ចាស់
យាយអញ្ចឹងក្មួយផ្កាដែលជំទាវផាឡាគាត់កំងការកងគាត់អតិតនេះតើក្មួយរៀបចំឲ្យគាត់ហើយនៅនឹងអ្នកមីងខាងស្អែកចាប់ដើមរៀបចំឲ្យហើយនៃបន្ទប់បញ្ជូនទៅដល់ផ្ទះគាត់មកហើយចុះកន្លែងនេះនៅចន្លោះមួយអីនឹងក្មួយមីងចន្លោះហ្នឹងឯងមុនភ្ញៀវគេ cancel ដាក់ទៅអាទិត្យក្រោយវិញហ៎មែនហើយមីងព្រាកឈឹងទៅបងនេះឯកសារថ្មីអរគុណអូនណាមយូរ៉ាក្មួយនេះក្រំបានមែនតែនប្រោភ្ញៀវថ្មីមកតែរហូតស្អីគេបងយ៉ាងក៏ចុះកងត្រាថ្មីជាមួយជំទាវតារាចាំទៀតណាអូយម៉ាក់អង្គបាត់ចង់ទៀតហើយបងយ៉ាហើយបងយ៉ាខ្ញុំមិនដឹងថាបងឯងនេះកំពុងតែគិតអីទេខ្ញុំពិតជាមិនយល់មែនហើយលោកអូស៊ីកុំលូកលាន់ជាមួយរឿងផ្ទាល់ខ្លួនមែនតែយើងក៏គួរតែប្រយ័ត្នដែរណាមិញក៏មិនដឹងធ្វើយ៉ាងម៉េចដែរខ្ញុំមានតែតាមចិត្តគាត់ចុះអូខេមីងខ្ញុំសុំទៅក្រៅសិនណាបងយ៉ាបងយ៉ាមិនយល់ពីបងឯងសោះមិនដឹងថាបងឯងកំពុងតែគិតអីពេលដែលនឹកអូនទាំងស្ងួនមិននៅក្បែរបងអូហូនៅហាប់ការមានតែរឿងស្មុគស្មាញកើតអីទៀតអីម៉ាក់ហ្នឹងណាគាត់ទៅសញ្ញាកងត្រាជាមួយជំទាវតារាច័ន្ទវិញទៀតហើយហើយមានប្រាប់គ្នាអីមួយម៉ាត់សោះមកទីនេះយ៉ាងម៉េចដែរក្មួយពីស្វាសុបាយណាលពូខ្ញុំមកទីនេះគឺបានត្រឡប់មកត្រឡប់មកច្រើនមែនតើពូអរគុណក្មួយច្រើនណាដែលបានជួយមើលវ៉ាន់តៃតៃគាត់ច្នាប់ណាស់បើមិនបាននិយាយប្រាប់ស្ទឹងតែមិនជឿទៅទៅរៀនឆ្នាំទី1សោះហ្នឹងបានក្មួយជួយមើលអញ្ចឹងពូអរគុណក្មួយហើយព្រោះថាពូទុកចិត្តក្មួយទាំងស្រុងហ្នឹងនេះបាទលពូគ្នានៅក្មេងឥឡូវឡប់បន្តិចហើយអស់មានតែក្មួយនឹងជួយមើលជួយប្រាប់ផងទៅណាyou
តែក្មួយនៅក្នុងនេះមាននំចំណីនិងផ្លែឈើមីងផ្ញើទៅម៉ាក់ប៉ាក្មួយផងណាខ្ញុំពិតជាអរគុណអ្នកមីងខ្លាំងមែនតើមកលេងហើយបានឥវ៉ាន់ទៅវិញទៀតអញ្ចឹងខ្ញុំអាសាមកលេងឲ្យញាប់តិចណាអូមិនអីទេមកពេលណាក៏បានដែរមកនៅមកទទួលចាំអីតោះញ៉ាំទៅទៅបាទមានទៀលទៅពូអ្នកមីងទៅចាស់សុខសប្បាយខ្មួយទៅចោះបានសុខសប្បាយណែប្រាប់បងមើលរឿងឯងនឹងអភិធានឹងធ្វើស្អីឲ្យប្រកាសទៅទៅអត់ប្រកាសទេនេះអីបងចេះសួរខ្ញុំចង់តកាដែរនេះគឺប្រធានខ្ញុំហ្នឹងឯងតែបងមានអារម្មណ៍ថាដូចជាមានប្រធានអង្គូនចៅនេះហើយមានអារម្មណ៍អីមានណាគិតអីគិតណាមិនដឹងទេទៅឯងណែបាក់ជិះមានអីភ្លឺពីនេះទៀតអេមិនមកញ៉ៅលោចឹងនៅហាប់ការមានតែរឿងស្មុគស្មាញកើតអីទៀតអីម៉ាក់ហ្នឹងគាត់ទៅសញ្ញាកងត្រាជាមួយជំនួយតារាច័ន្ទវិញទៀតហើយហើយមានប្រាប់គ្នាអីមួយម៉ាត់សោះមិនបានមកអូនយ៉ាក៏ធ្វើចឹងចាស់រឿងតែគេធ្វើកន្លងមកហ៎គាត់អត់សមធ្វើចឹងឯងគ្នាក៏អត់គាំទ្រដែរអញ្ចឹងមិនគ្នាថាអត់ដឹងគាត់គិតពីអីដែរហ្នឹងមកអូនយ៉ាក៏ចូលចិត្តគិតអីស្រួលស្រួលដាយរំអ្នកដតីផងកុំអន់ចិត្តជាមួយគាត់ណាណែនិយាយថាអាទិត្យក្រោយគ្នាតលេងមកមុតហីទៅជាមួយគ្នាអត់អើល្មមទៅហីឥឡូវមូលិកានៅនឹងយូរហីអ្នកសែកៀងហ្នឹងតុបចិត្តមិនបាននេះកុំបារម្ភមូលិកាគាត់តែជាមិត្តភក្តិផងពុទ្ធទេអើយប្រមាណចិត្តធោះឲ្យចិត្តបន់ចិត្តព្រះហាប្រយ័ត្នតិចទៅបងវត្តអតិតក្រោយខ្ញុំតលេងមួយថ្ងៃគេណាកុំភ្លេចរៀបចំមហូបឲ្យឆ្ងាញ់ឆ្ងាញ់តាមទទួលផងប្រកាសចិត្តអំយ៉ាយទៅThank you.
ណាដែរមីយូរ៉ាហើយអញទៅមកពីណាកូនទៅមកពីសាឡុងជាមួយភួងនោះម៉ាក់ហើយភួងគេនាំឯងទៅណាខ្លះអត់មានបានធ្វើអីច្រើនផងនោះម៉ាក់គ្រាន់តែដូរស្ទាយអីតិចតួចនឹងហើយឯងនេះនៅស្ទាយនេះស្ទាយនោះហើយឯងធ្វើអញ្ចឹងមានសួរចិត្តម៉ាក់ដែរអត់ម៉ាកូនប្រឡងជាប់ហើយអញ្ចឹងកូនចង់ធ្វើឲ្យរៀងផ្លែកណែផ្លែកអារម្មណ៍តិចហ្នឹងម៉ាក់ក្រោយទៀតបើឯងចង់ធ្វើអីក៏ដោយឯងត្រូវចេះគិតគូរខ្លួនឯងខ្លះផងកុំចេះតែធ្វើតាមតែអំពើចិត្តនឹកឃើញកូនដឹងឯងម៉ាក់ជាកូនសុំឡើងទៅលើសិនណាកូននេះក្បាលខូចមែនអញ្ចឹងអូខេតម្លៃដែលយើងនិយាយគ្នាថ្ងៃមុនឥឡូវគេយល់ព្រមហើយមែនទេបាទតម្លៃហ្នឹងគេទទួលយកបានណាស់សុខភាពល្អណាស់អញ្ចឹងមេការឥឡូវធ្វើការងារបានល្អណាស់នេះបាទអរគុណប៉ុណ្ណឹងហើយចាំយ៉ាងម៉េចអង្ម៉ាយើងជួបគ្នាថ្ងៃក្រោយនិយាយគ្នាទៀតណាតាខ្ញុំត្រូវតែអរគុណគ្រួសារបងខតិយាយ៉ាងម៉េចទើបសមទេនេះជឿណាបកក្រោយទៅហាងផ្កាបងខតិយាបន្តិចទៅបាទជាតាភួងមិនដឹងជានាំមយូរ៉ានឹងទៅធ្វើស្អីខ្លះទេបានជាចរិតកលិប្លែកប្លែកសុំបីទៅសំលៀកបំពាក់នឹងក៏ប្លែកដែរអើយបងសម័យនេះហើយណាឲ្យគេស្លៀកពាក់អីតាមចិត្តគេខ្លះតើមិនដូចសម័យកាលបងឯងពីមុនទេណែមកពីឯងនឹងកាន់ជើងក្មេងបានធ្វើអស់មយូរ៉ានឹងបានចិត្តអស់បងមយូរ៉ាគេធំហើយគេធ្វើអីគេចេះគិតអីបងពេលដែលនឹកអូនទាំងស្ងួនមិននៅមានសួរអ្នកបងអូនជីតាសុំតោដាក់ឲ្យចាំយូរអញ្ចឹងខ្ញុំមិនរំខានទេខ្ញុំមកទៅបង្ហើយកិច្ចការខ្ញុំនៅខាងក្នុងសិនទៅចាស់អូនមិនអីទេមកមានការអីចាអ្នកបងខ្ញុំមកថ្ងៃនេះខ្ញុំមកសូមអរគុណអ្នកបងដែលអ្នកបងយល់យោគបន្តកងត្រារកស៊ីជាមួយនឹងគ្នាទៀតក្រុមហ៊ុនរបស់ខ្ញុំធម្មតាវិញហើយខ្ញុំអរគុណអ្នកបងខ្លាំងណាស់មិនបាច់គូសមអីទេចំពោះអ្នកដែលរាប់អានគ្នាខ្ញុំមិនដែលប្រកាន់ទោសអូសតណើអីទេខ្ញុំតែងតែជួយតារហូតហ្នឹងចាអ្នកបងគុំតើបានអ្នកបងជួយគុំអីក្រុមហ៊ុនខ្ញុំមិនដឹងយ៉ាងម៉េចមកទេនេះជាទឹកចិត្តបន្តិចបន្តួចសុំជួនអ្នកបង
បើដោយសារតែរឿងប៉ុណ្ណឹងមិនបាច់ទេតារាចាំនេះជាទឹកចិត្តរបស់ប្អូនតើអ្នកបងទុកប្រើខ្លួនឯងចាស់អ្នកបងទទួលយកទៅអ្នកបងកាលាស់នេះស្អាតស្អាតណាស់ខ្ញុំក៏មានសម្រាប់ក្មួយមយូរ៉ាហើយនឹងអូនជីតាដែរខ្ញុំដើរផ្សារឃើញវាស្អាតស្អាតក៏នឹកឃើញថាសមនឹងបងទើបយកមកជូនបងតែម្ដងទៅហ្នឹងណាអរគុណណាស់ចាំអីទេអ្នកបងទោះជាកន្លងមកគ្រួសារយើងធ្លាប់មានបញ្ហានឹងគ្នាតែចិត្តខ្ញុំនៅតែគិតថាគ្រួសារយើងដូចជាគ្រួសារតែមួយអញ្ចឹងនិយាយតាមត្រង់ចុះអ្នកបងខ្ញុំពិបាករកមនុស្សល្អល្អដូចជាក្មួយមយូរ៉ាណាស់ខ្ញុំចង់ឲ្យគ្រួសារយើងទាំងពីរល្អដូចមុនតើបានទេអ្នកបងរឿងរស់ស៊ីផ្សេងរឿងបញ្ហាជីវិតពិបាកតិចហើយព្រោះរឿងនេះខ្ញុំមិនអាចសម្រេចលើខ្លួនខ្ញុំបានទេសម្រេចទៅលើកូនមយូរ៉ាឯណោះមិនថាមិនបានទេអ្នកបងអ្នកបងព្យាយាមបញ្យលក្មួយមយូរ៉ាទៅគេនឹងយល់ហើយតែលើកនេះវាដូចជាពិបាកតិចហើយឥឡូវនេះអ្នកបងគិតតាមសម្រួលចុះតែបើបានក្មួយមយូរ៉ាធ្វើជាកូនប្រសាខ្ញុំនឹងបកលក្រុមហ៊ុនឲ្យគេគ្រប់គ្រងតែម្ដងតែអ្នកបងបងមិនទាន់ហ៊ានសម្លេចថាយ៉ាងម៉េចទេបងចាំពិភាក្សាជាមួយនឹងសមីខ្លួនគេសិនចាអ្នកបងអីវិញឡងសិក្សីនឹងអឺពាក់សិក្សាហើយសិក្សាពីណាមើលស្ទាយដើមហើយពេលស្អាតខ្លួនឯងហ្នឹងណាណាឃើញអត់ស្អាតហើយឥឡូវគេពេញយំពាក់អាលងលងចឹងមែនហ្នឹងហើយហួងអានេះមិនដែរអូយអត់ទេឡងកណ្ដងអត់ទៀតស្លាញ់តើក្អាយយ៉ាប់យ៉ាប់នេះឲ្យឡងខ្លីហ្នឹងអាហ្នឹងឲ្យសមនេះមកទៀតណាចាំមើលតើមកឃើញចាំតែឲ្យពាក់តើអោគេថាមកឲ្យយកអាហ្នឹងមកនេះយកទៀតទុកធ្វើគេអត់អីទេចិត្តទេយ៉ាប់ហ្មងនេះខុសក្បៃហ្នឹងអើអាឡើយគេចិត្តចិត្តពាក់ស្ទាយអញ្ចឹងនេះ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 មួយទៀតអូយទៅពេលណាលេងស្ដាយផ្លែផ្លែតលេងមកនេះស្អាតនេះសាំមកឯងអើយឲ្យផឹងទាំងអស់មកហាងមែនហ្នឹងកាលឡើងចង់បាក់ដៃហ្នឹងនេះ
អឺបើមានច្រើនអញ្ចឹងវាស្រួលហើហើយស្អាតស្អាតទៀតណែទៅទៅឡនណែស្លាញ់មួយណែយកមួយហ្នឹងអូខេโอเคไอ้ใหญ่มั้ยบาเปะไอ้กะสะอาดนะจ้ะโอเคมั้ยอืมโอเคក្រោកពីព្រលឹមហើយបោះសម្រាមជុំវិញផ្ទះទៀតគឺតនេះជិះតែបោះទៅខ្លាចភ្ញៀវគេមកលេងផ្ទះឃើញផ្ទះមិនស្អាតហ្នឹងណាភ្ញៀវណាមកលេងផ្ទះមែនស្អែកគឺមយូរ៉ាហើយនឹងភួងគេមកលេងដែលនឹកអូនទាំងស្ងួនមិននៅក្បែរបងអូហូឯងមើលជំទាវតារាច័ន្ទក្នុងអំពើល្អខ្លះផងជំទាវតារាច័ន្ទឥឡូវគេកែប្រែច្រើនណាស់បងទង្វើល្អជួនកាគ្រាន់តែជាការសម្ដែងទេហាងកំពុងតែមានបញ្ហាគ្រួសារមុខមាត់ជើងធ្លាក់ដល់បាត់ដែរបងមិនគិតទេអីគឺដោយសារតែណាគឺដោយសារពួកគេមិនណែក្បែរបងបញ្ហាជីវិតពិបាកបន្តិចហើយ
្រោះរឿងនេះខ្ញុំមិនអាចសម្រេចដោយខ្លួនខ្ញុំបានទេសម្រេចទៅលើកូនមយូរ៉ាឯណាមិនថាមិនបានតែអ្នកបងអ្នកបងជាយានពយល់ខ្មួយមយូរ៉ាទៅគេនឹងយល់ឡើយតែលើកនេះវាដូចជាពិបាកខ្លាំងហើយឥឡូវនេះអ្នកបងគិតតាមសម្រួលចុះតែបើបានខ្មួយមយូរ៉ាធ្វើជាគំរូសាខ្ញុំនឹងបកលក្រុមហ៊ុនឲ្យគេគ្រប់គ្រងតែម្ដងតែអ្នកបងជំទាវតារាច័ន្ទគេទៅវិញបាត់ហើយបងទៅវិញហើយជាតាគេមកលើកនេះហេតុអីក៏គេទៅវិញលឿនមែនគេមកលើកណាក៏មានអំណោយយកមកជូនបងរហូតហ្មងណោះជំទាវតារាច័ន្ទគេបានទិញកន្លះនឹងផ្ញើឯងមួយដែរហើយស្អាតណាស់ខ្ញុំមិនយកទេបងបងយកទុកខ្លួនឯងចាំរបស់ខ្ញុំមានច្រើនប្ររាប់មិនអស់ជួនកាលណាគឺប្រមុនអង្គមអំពើអំពាន់អីក៏មិនដឹងផងជាតាម៉េចក៏ឯងចូលចិត្តតែឈ្នាននេះគេហើយមើលគេក្នុងផ្លូវអាក្រក់អញ្ចឹងខ្ញុំមិនបានតែឈ្នាននេះនរណាទេតែមនុស្សដូចជំទាវតារាច័ន្ទនេះថាមិនត្រូវដែរគ្រាន់តែទិញអំណោយឲ្យបងប៉ុណ្្នឹងសោះបងអីក៏ចិត្តទន់មិនជាតាបើកូនមយូរារៀបការជាមួយតារុងឯងថាមិនដែរថាមិនដឹងបងបងភ្លេចគិតទេថាគេធ្វើយ៉ាងម៉េចខ្លះដាក់គ្រួសារយើងជាតាឯងមើលជំទាវតារាច័ន្ទក្នុងអំពើល្អខ្លះផងជំទាវតារាច័ន្ទឥឡូវគេកែប្រែច្រើនណាស់បងទង្វើល្អជួនកាលគ្រាន់តែជាការសម្ដែងទេហាងកំពុងតែមានបញ្ហាគ្រួសារមុខមាត់យើងធ្លាក់ដល់បាត់ដែរបងមិនគិតទេអីគឺដោយសារតែណាគឺដោយសារពួកគេតែជំទាវតារាច័ន្ទឥឡូវគេមកសុំទោសយើងចុះឯងមិនក៏នៅតែចងកំហឹងដាក់គេទៀតមយូរ៉ាខ្ញុំមិនឲ្យទៅពាក់ព័ន្ធជាមួយអាម្នាក់នឹងទេខ្ញុំស្រឡាញ់ក្មួយខ្ញុំគេត្រូវតែមានអនាគតល្អជាងនេះមានភ្ញៀវជួយរៀបចំ event ធំធំអីតើនេះបាទនេះមកប្រាប់ឲ្យគេជប់យកការពិបោទេយកមកធ្វើអីទៀតបើមកដោះស្រាយជាមួយនឹងបងខតិយាហើយហើយហ្នឹងមកទៅវកគេរឿងធំប៉ុណ្ណាណីបើមកមិនធ្វើអញ្ចឹងក្រុមហ៊ុនបាក់គេអញ្ញាអញ្ញាយហីចុះខ្ញុំប្រាប់មកអីតើហើយមានវិធីដោះស្រាយច្រើនណាស់មិនក៏មកមកកម្រិតឯងឈួតឈួតហ្នឹងហើយបានជាក្រុមហ៊ុនហ្នឹងដណ្ដាប់ទៅដណ្ដាប់ទៅហ្នឹងយ៉ាងណាមិញមកគួរតែពិភាក្សាជាមួយនឹងខ្ញុំសិនមិនគួរបន្ទាបខ្លួនជាមួយនឹងពួកគេធ្វើអញ្ចឹងបានតែពួកគេបានចិត្តហ្នឹងមកធ្វើដើម្បីអ្នកណាមិនធ្វើដើម្បីខ្លួនឯងទេហើយមុខមាត់ខ្លួនឯងហើយមកយកខ្ញុំជាលេសហើយមកពីកម្រិតឯងមិនចេះកែហ្នឹងហើយ
បានតែឈ្មោះមយូរ៉ាគេមិនចង់មើលមុខអញ្ចឹងហើយចង់យកឈ្នះគេមិនកើតខ្ញុំប្រុសម៉ាក់កុំប្រៀបធៀបខ្ញុំជាមួយនឹងស្រីម៉ាក់គ្រាន់ជាអ្នកជួយតម្រង់ផ្លូវឲ្យបើបានឈ្មោះមយូរ៉ាទៅវាមិនល្អទេអីអនាគតខ្ញុំខ្ញុំនឹងត្រូវធ្វើមួយទេម៉ាក់ល្អល្អធុញណាស់នៅជាមួយម៉ាក់ល្អតម្រាំនៅជាមួយប្រពន្ធបើល្អឲ្យដើរចេញអញ្ចឹងតែយ៉ាងម៉េចទៅបាច់ទៅខុនដូវិញទេដឹងអត់ដេកនឹងថ្ងៃយប់នឹងអឺដេកក៏ដេកដែរអើនិយាយចឹងហ៎ឯងមានសុំមកអ៊ំរឿងពីអ្នកយើងទៅខែនៅអត់តាន់ផងនឹងប៉ុន្តែចាំសុំគាត់ពេលល្ងាចវិញអឺណែបានណាហើយថ្ងៃនឹងគ្នាបានទៅគេងឯងចាំឲ្យក្រោយណាហេតុអីឯងមិនមកបើសុំមកអ៊ំបានណាចាំខោប្រាប់គ្នាវិញហងហេកដោចិត្តអីលឿនម៉េចថៃគ្នាទៅវិញហីសុំមកអ៊ំសុខវណ្ណាណែល្អដងហីណៃយកធ្វើគ្នាអីមិនបានសោះអាចបានទេចង់ឲ្យមានមេអូនមិនយកឡើយវិញគាត់មិនណានថាគាត់ឆ្លងកូនតែតែបានគាត់នៅតែឲ្យខ្ញុំកើមួយម្នាក់នឹងទៀតខ្ញុំឆ្លៀបបាត់បែកតាមគាត់នេះនេះមកពីគាត់ទៅគិតថាទៅថ្ងៃមុខទៀតតើអាយរៀបការជាមួយដារ៉ុងរួចមួយប្រហែលជាសុខស្រួលព្រោះអីដារ៉ុងគេមានចំនួនក្នុងដៃស្រប់ណាស់ខ្ញុំគ្នាតែសារឯងសុំមកអ៊ំមកបានហើយព្រមយកឡានមកជិះតាក់ស៊ីមកក្តៅក៏ក្តៅដែរនេះធ្វើធម្មតាធម្មតាខ្លះណាមួយគ្នាក៏បានសុំគាត់ដែរបើថោឲ្យមកនោះអត់សុំទេថ្ងៃហ្នឹងអាមិនភ្លៀងហើយតែឯងហ៊ានប្រឆាំងប្រម៉ែមកម៉ែស្អីគេចង់នៅក្បែរមើលថែថ្នាក់ធ្នោមស្នាយអូនតែស្គួននូនត្រូវឃ្លាតឆ្ងាយឈិនអូន